អន្តរជាតិជាដំបូងនេះតេតិនតឹងអាមេរិកបានធ្វើការប្រកាសឲ្យដឹងពីចំនួនសភាវុធដែលបានប្រគល់ដល់ដៃអ៊ុយក្រែន ក្រសួងការពារជាតិអាមេរិកនាថ្ងៃច័ន្ទសប្តាហ៍នេះបានធ្វើការប្រកាសឲ្យដឹងពីបរិមាណនៃសភាវុធដែលត្រូវបានប្រគល់ឲ្យទៅដល់ដៃរបស់អ៊ុយក្រែនក្រោយការសន្យាជាបន្តបន្ទាប់របស់ទីក្រុងវ៉ាស៊ីនតោននេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានអេតេនៅថ្ងៃអង្គារទី3ខែឧសភាឆ្នាំ2022ការពីខែមេសាលោកបៃដិនបានធ្វើការសន្យាផ្តល់ប្រព័ន្ធកំភ្លើងធំចំនួន 90 គ្រឿង រួមជាមួយនឹងគ្រាប់រំសេវសម្រាប់ប្រើប្រាស់ជាមួយនឹងពួកវាដែលមានចំនួនចាក់14,000គ្រាប់ព្រមទាំងប្រព័ន្ធរ៉ាដាប្រឆាំងកំភ្លើងធំ 10 គ្រឿងប្រព័ន្ធឃ្លាំមើលដែនអាកាសពីរគ្រឿងរថពាសដែកសម្រាប់ដឹកកងទ័ពធុន M113 ចំនួន 200 គ្រឿងរថយន្តយោធា Humvee ចំនួន 100 គ្រឿង និងឧទ្ធម្ភាគចក្រធុនចា MI ចា Mi ដែលយើងហៅថា Mi នោះ 17 ចា Mi 17 ចំនួន 11 គ្រឿង យោងតាមសេចក្តីប្រកាសរបស់មន្ត្រីបញ្ជាការអាមេរិកពាក់កណ្ដាលនៃចំនួនគ្រាប់រំសេវរាប់ម៉ឺនគ្រាប់ខាងលើគឺត្រូវបានធ្វើការប្រគល់ដល់ដៃរបស់អ៊ុយក្រែនហើយចំណែកកំភ្លើងធំអ៊ុយក្រែនទទួលបាន 72 គ្រឿងសភាវុធទាំងអស់នេះត្រូវបានដឹកទៅត្រឹមប៉ូឡូញមុនបញ្ជូនបន្តចូលទៅអ៊ុយក្រែនតាមផ្លូវគោកនិងផ្លូវដែកសម្រាប់រថពាសដែកចាសម្រាប់រថពាសដែក M113 រថយន្ត Humvee និងឧទ្ធម្ភាគចក្រ Mi-17វិញនោះ គឺអ៊ុយក្រែនមិនទាន់ទទួលបានដល់ឡៃនោះទេដល់ឡៃមន្ត្រីបញ្ជាការក៏បានឲ្យដឹងបន្ថែមទៀតថាមកទល់នឹងពេលនេះអ៊ុយក្រែនទទួលបានប្រព័ន្ធមីស៊ីលប្រឆាំងរថក្រោះចាឆាវលីនដែលមានសរុបនោះគឺចំនួន 5,000 ដើមពីសហរដ្ឋអាមេរិកគួរបញ្ជាក់ថាចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងនៅអ៊ុយក្រែនកាលពីថ្ងៃទី 24 ខែកុម្ភៈទីក្រុងវ៉ាស៊ីនតោនបានធ្វើការសន្យាផ្តល់ជំនួយយោធាដែលកាត់ជាទឹកប្រាក់សរុបរាប់ពាន់លានដុល្លារដល់ទីក្រុងទៀវផង